តើលក្ខណៈនៃការសិក្សារៀនសូត្រនិងលក្ខណៈនៃការប្រតិបត្តិខុសគ្នាយ៉ាងម៉េចយើងសិក្សាបានយើងសិក្សារាល់ថ្ងៃបានដោយសារមានទ្វារវិធីទាំង6មែនទេដោយសារទ្វារវិធីទាំង6យើងសិក្សាបានតែទ្វារវិធីទាំង6របស់យើងដែលសិក្សារៀនសូត្រធម៌របស់ព្រះអង្គវិន័យក្តីប្រសូតក្តីអភិធម្មក្តីទ្វារវិធីទាំង6របស់យើងគឺអត់មានបញ្ញាដើម្បីឃើញដើម្បីដឹងទេគ្រាន់តែវាគ្រាន់តែជាទ្វារវិធីគ្រាន់តែបានដើម្បីចងចាំនិងដើម្បីយល់តែប៉ុណ្ណាតែឲ្យឃើញអត់ឃើញទេ ឡើងទាំងនេះទាំងនេះទាំងទាំងផងវាឡើងនឹងតាប៉ុណ្ណឹងឃើញនៅក្នុងអាចិន ការគិតការគិតការពិចារណាទ្វារវិធីហ្នឹងគ្រាន់តែគ្រាន់តែជាទ្វារវិធីយ៉ាងហើយណាគ្រាន់តែបានយល់តែប៉ុណ្ណាតែអត់មានឃើញអត់មានដឹងទេតែទ្វារវិធីដែលត្រូវឃើញតាមសេចក្តីពិតដឹងតាមសេចក្តីពិតតតែទ្វារវិធីដែលផ្សេងអំពីទ្វារវិធីទាំង6របស់យើងគឺជាទ្វារវិធីរបស់ព្រះសម្មាសម្ពុទ្ធយល់ទេចាគឺជាទ្វារវិធីរបស់ព្រះសម្មាសម្ពុទ្ធហើយទ្វារវិធីរបស់ព្រះសម្មាសម្ពុទ្ធនេះឯងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកថាអ្នកទាំងឡាយចូលមានខ្លួនជាទីពឹងនឹងទ្វារវិធីរបស់ព្រះអង្គអ្នកទាំងឡាយត្រូវមានខ្លួនជាទីរលឹកកុំយករបស់ដទៃជាទីពឹងជាទីរលឹកឡើយហើយព្រះអង្គទ្រង់សម្ដែងថាគោចរេភិក្ខវេចរដ្ឋៈសកេបេតិកេវិសយេអ្នកមនាភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកាន់ទីចូលទៅកាន់ទីគោចរដែលមានមកអំពីបៃតារបស់ខ្លួនឃើញទេយល់ទេចាអញ្ចឹងព្រះអង្គមានទ្វារវិធីរបស់យើងជាគោចរដើម្បីឲ្យយើងទៅឲ្យយើងប្រតិបាទគោចរេភិក្ខវេចរតិចរតាំងសកេបេតកេវិសយេអ្នកលច្ចតិមីរោអោអោតារាអ្នកលច្ចតិមីរោអារមណកាលណាបើអ្នកត្រាច់តាមគោចរដែលមានមកអំពីបៃតារបស់ខ្លួនមាននឹងមិនមានចន្លោះមាននឹងមិនបាននៅអារម្មណ៍អញ្ចឹងឃើញយើងដែរអត់ឃើញយល់ទេចាអ្នកដែលមានវាអត់ឃើញវាអត់បានចន្លោះចាប់យើងណានឹងឯងជាការរួចខ្លួនរបស់យើងក្នុងដំណើរផ្លូវទៅកាន់ព្រះនិព្វានយល់ទេសួរអញ្ចឹងអត់មានទៅរួធ្វើអីដតីក្រៅអំពីទៅរួផ្លូវរបស់ព្រះអង្គដើម្បីដើរតាមទៅប៉ុណ្្នឹងឯងសួរតែយើងអត់គិតអានឹងទេអត់រួចផុតពីចាក់រួចផុតពីទុកបានទេហ្នឹងបានជាព្រះអង្គទ្រង់សម្ដែងព្រះអង្គទ្រង់សម្ដែងមកថាចុះហេតុអីបានជាត្រូវការទៅរួគោចររបស់ព្រះអង្គដើម្បីធ្វើដំណើរទៅអីអត់ដតីទៀតមិនបានទេដូចជានៅក្នុងបុណ្យអីមានការធ្វើនៅបុណ្យរហូតដូចជាបឋមឈានដូចអីហ្នឹងសិតតែបុណ្យហ្នឹងណាឬក៏បុណ្យយើងកសាងព្រះវិហារសិតតែបុណ្យធំធំហើយហើយហេតុអីបានជាមិនមែនជាគោចរពីព្រោះព្រះអង្គទ្រង់សម្ដែងនេះនីហੰភិក្ខវេអញ្ញੰឯកពលំបិសមនុបស្សាមិអេវੰទុបសហੰយថាយិទាំងភិក្ខវេមេរពលំព្រះអង្គទ្រង់សម្ដែងថាមនាភិក្ខុទាំងឡាយតថាគតមើលមិនឃើញឃើញទេថាគាត់មើលមិនឃើញនៅកម្លាំងដទៃតថាគតមើលមិនឃើញនៅកម្លាំងដទៃសូម្បីតែកម្លាំងមួយដែលគ្របសង្កត់បានដោយកម្រឲ្យវាដូចជាកម្លាំងមីនេះឡើយបើបាក់គ្របសង្កត់នៅសួរអញ្ចឹងត្រឹមធ្វើបុណ្យអត់អាចគ្របសង្កត់កម្លាំងមីនេះបានទេកិលេសមីខន្ធមីមច្ចុមីអភិសង្ខារមីត្រឹមធ្វើបុណ្យមកគ្របសង្កត់នៅកម្លាំងមីនេះបានទេគិតដែលព្រះអង្គសម្ដែងថាមនាភិក្ខុទាំងឡាយថាគាត់មើលមិនឃើញនៅកម្លាំងដទៃសូម្បីតែកម្លាំងមួយដែលគ្របសង្កត់បានដោយកម្រដូចជាកម្លាំងមេនេះឡើយយល់ទេចាអញ្ចឹងព្រះអង្គទ្រង់សម្ដែងយ៉ាងម៉េចព្រះអង្គទ្រង់សម្ដែងថាកុសលានំភិក្ខវេធម្មានាកុសលានំភិក្ខវេធម្មានាសមាទានហេតុអេវអេវមិទាំងបញ្ញੰបវត្តតិបុណ្យបុណ្យបុណ្យនេះបុណ្យនេះរមែងចម្រើនព្រោះអាស្រ័យសមាទាននៅកុសលធម៌ទាំងឡាយបុណ្យចម្រើននេះណាយើងចេះធ្វើបុណ្យហ្នឹងណា បុណ្យនឹងអាចចម្រើនរហូតដល់ពេញបានតោះតែយើងមកសមាទាននៅកុសលធម៌ទាំងឡាយ។ហើយកុសលធម៌ទាំងឡាយវាមិនមែនកុសលមានតែត្រឹមកាមវចរៈភូមិរូបាវចរៈភូមិនិងអរូបាវចរៈភូមិណាវាមានកុសលថ្នាក់លោកុត្តរភូមិយល់ទេចាអញ្ចឹងវាត្រូវកុសលដែលប្រព្រឹត្តនៅក្នុងភូមិទាំង4នេះបានវាតល់តែបដិបទារបស់ព្រះអង្គបើយើងត្រឹមតែធ្វើបុណ្យដែលជានៅក្នុងភូមិ3ទេគឺអត់អាចទៅរួចទេបុណ្យអត់អាចចម្រើនរហូតដល់បរិបូរណ៍បានទេពីព្រោះបុណ្យដែលចម្រើនទៅបានព្រោះអាស្រ័យសមាទានគឺសមាទានគឺប្រព្រឹត្តទៅដោយឬក៏កាន់យកដោយប្រពៃនៅក្នុងកុសលធម៌ទាំងឡាយកុសលធម៌ទាំងឡាយនៅក្នុងនេះសំដៅយកកុសលធម៌ទាំងឡាយដែលប្រព្រឹត្តនៅក្នុងភូមិ4មិនមែនភូមិ3ទេបើយើងប្រព្រឹត្តទៅកុសលនៅក្នុងភូមិ3អានឹងបុណ្យរបស់យើងអត់អាចចម្រើនរហូតដល់ពេញបានវានៅតែខ្វះទៅរហូតយល់អានឹងសេចក្តីហ្នឹងគឺយើងត្រូវឲ្យយល់នៅក្នុងពុទ្ធសាសនាអញ្ចឹង។